Radio Free Asia. ក្រុមទាហានកងឆាត់យូងបានប៉ះដង្កិចដោយហឹង្សាជាមួយនឹងក្រុមកម្មករោងចក្រយ៉ាជីងនៅក្នុងសង្កាត់កម្ពូលខណ្ឌពូសែនជ័យរាជធានីភ្នំពេញនៅថ្ងៃទី2ខែមករាឆ្នាំ2014នៅពេលដែលកម្មករទាំងនោះធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែគោលឲ្យបានឃុំឃាំងនៅបន្ទាយឆាត់យងលេខ611ដើម្បីសួរចម្លើយនឹងរៀបចំឯកសារបញ្ជូនទៅតុលាការនៅពេលដែលទាហានកំពុងតែឃុំខ្លួនបាតកករនិងព្រះសង្ឃនោះអ្នកតវ៉ានៅខាងក្រៅហាក់ជ្រួលច្របល់ទាមទារឲ្យដោះលែងអ្នកដែលត្រូវចាប់ខ្លួនទាំងនោះក៏ប៉ុន្តែមិនមានចម្លើយណាមួយត្រឡប់មកវិញនោះឡើយ ចំណែកឯមេបញ្ជាការដែលនៅបញ្ជាទាហានទាំងនោះ គឺមិនអាចអធិប្បាយអំពីសភាពការនោះឡើយដោយគាត់ថ្លែងថាគាត់រងចាំតែបញ្ជាថ្នាក់លើតែប៉ុណ្ណោះ ចំណែកឯមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សលីកាដូបានថ្លែងថាលោកសោកស្ដាយចំពោះការកើតមានអំពើហិង្សារវាងទាហានកងឆាត់យូងនិងក្រុមបាតកករនោះហើយលោកសោកស្ដាយចំពោះការប្រើប្រាស់តួនាទីរបស់ទាហានជាអ្នកការពារជាតិនោះមកបង្ក្រាបក្រុមកម្មករទៅវិញអញ្ចឹងយើងគិតមើលថាបើកាតព្វកិច្ចនិងភារកិច្ចវាមានការខុសគ្នាយ៉ាងឆ្ងាយហើយអ្វីដែលគេកំពុងចាប់អារម្មណ៍ថាអីបានយកកងកម្លាំងយោធាមក ទោះយ៉ាងណាមន្ត្រីអង្គការសង្គមស៊ីវិលកម្មករនិងព្រះសង្ឃទាំង 15 នាក់នឹងអង្គដែលត្រូវទាហានកងឆាត់យូង 611 ចាប់ខ្លួននោះមិនទាន់ដោះលែងនៅឡើយទេហើយក្រុមកម្មករនៅតែបន្តទាមទារឲ្យមានការដោះលែងមនុស្សទាំងនោះខ្ញុំមុំសុផុនវត្តឈូអាស៊ីសេរីក្រុងភ្នំពេញ